ព្រះដែលជគុណនិមន្តមកពីភ្នំពេញទស្សនាវិស័យផ្សេងៗក្នុងវត្តប្រាសាទស្រះកណ្ដាខ្ចាស់ខេត្តបន្ទាយមានជ័យ ព័ត៌មានប្រចាំថ្ងៃ អស់លោកអ្នកសប្បុរសជាទីមេត្រី នៅវេលាថ្ងៃច័ន្ទ 7រោចខែស្រាប ឆ្នាំឆ្លូវ ត្រីស័កពុទ្ធសករាជ 2565 ត្រូវនឹងថ្ងៃទី 30 ខែសីហាឆ្នាំ 2021 ព្រះដែលជគុណនិមន្តមកពីភ្នំពេញ ទស្សនាវិស័យផ្សេងៗ ក្នុងវត្តប្រាសាទស្រះកណ្ដាខ្ចាស់ ខេត្តបន្ទាយមានជ័យ និងឧបាសិកាម៉ាអេង និងមិត្តព្រះធัวនៅខេត្តបាត់ដំបង មានសទ្ធាចូលរួមបុណ្យត្រួតត្រងចង្ហាន់ព្រះសង្ឃ ប្រចាំខែចំនួន 600,000 រៀល ក្នុងនោះពុទ្ធបរិស័ទមានសេចក្តីជ្រះថ្លាចូលរួមបុណ្យសម្រាប់ត្រួតត្រងចង្ហាន់ នឹងការជីវដីចាក់បំពេញទីធ្លាចំណតរថយន្តដើមដើមឈើបាស្តឹងនៃរាជរាជចំឡងវត្តប្រាសាទស្រះកណ្ដាខ្ចាស់ក្នុងនោះពុទ្ធបរិស័ទមានឧបាសិកាស្រួយជេកព្រមទាំងកូនចៅឧបាសិកាព្រៀបគឹមហេងព្រមទាំងកូនចៅអ្នកស្រីឈួយហួរនិងស្វាមីព្រមទាំងកូនចៅសរុបទឹកប្រាក់ទាំងអស់ $350 និង $50 សម្រាប់ជីវដីនិង $50 សម្រាប់ចង្ហាន់ព្រះសង្ឃក្នុងវត្តនិងឧបាសិកាសឹមតេងគីព្រមទាំងក្រុមគ្រួសារនិងកូនចៅមានសទ្ធាជ្រះថ្លាចូលរួមបុណ្យត្រួតត្រងវិស័យផ្សេងៗក្នុងវត្តប្រាសាទស្រះកណ្ដាខ្ចាស់ជាពិសេសចង្ហាន់ព្រះសង្ឃចំនួន$700សូមថ្លែងអំណរអរ ប្រគុណនិងអរគុណទឹកចិត្តសទ្ធាជ្រះថ្លារបស់ពុទ្ធបរិស័ទសូមអនុមោទនាបុណ្យសូមមានសុខភាពល្អជោគជ័យគ្រប់យ៉ាងនិងពុទ្ធពរបួងប្រការគឺអាយុវណ្ណៈសុខៈនិងពលៈកើតមានដល់ម្ចាស់សទ្ធាកំបីអខានឡើយសូមអរប្រគុណនិងសូមអរគុណ